Cool.
Look at his tail. ខែខែມັນដល់កំបោរស្អាតទៅរត់ដល់រត់ជួយគ្រូទឹកចិត្តទឹកចិត្តខ្ញុំណាស់មានតែវារលមកមុខណាខំថយចាំ đánh khay luôn.